បានទាំងអស់គ្នាចាំថានៅក្នុងខេហ្គោគឺមានបែងចែកជា2នៅក្នុងនឹងទៀតដែលទី1គេហៅថាសុនខេហ្គោទី2ខេងយូហ្គោបើសិនជាយើងហៅភាសាទម្រង់កាត់របស់វាសុនខេហ្គោអាចរាប់ថាជាទម្រង់លើទៀតみなさんこんにちは。សួស្តីទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំម្ដងទៀតហើយជាមួយនឹងវីដេអូថ្មីហើយថ្ងៃនេះខ្ញុំក៏លើកយកមេរៀនថ្មីដែលខ្ញុំបានធ្លាប់បរៀនពីមុនដែរចំពោះមេរៀនដែលខ្ញុំលើកយកមកបង្រៀននៅក្នុងថ្ងៃនេះគឺ Kego ហើយអញ្ចឹងប្រហែលជាមានគ្នាយើងភាគច្រើនស្គាល់ជាមួយនឹង Kego ស្រាប់ហើយក៏ប៉ុន្តែដោយសារតែមានការសំណុំពរហើយនឹងមានចំណួរពីខាងកូនសិស្សមួយចំនួនគាត់ចង់ឲ្យខ្ញុំធ្វើវីដេអូបង្រៀនអំពីការប្រើប្រាស់ Kego ហ្នឹងហើយអញ្ចឹងវីដេអូថ្ងៃនេះខ្ញុំនឹងធ្វើការពន្យល់អំពីការប្រើប្រាស់ហើយនឹងរបៀបនៃការបំបែកនិងអត្ថន័យនៃទម្រង់នីមួយៗហ្នឹងដើម្បីឲ្យពួកយើងច្បាស់ជាមួយនឹងការប្រើប្រាស់ទម្រង់នឹងទាំងអស់គ្នាដោយសារតែនៅក្នុងភាសាជប៉ុនតើតើជាមួយនឹង Kego ហ្នឹងវាមានបែងចែកញ៉េញ៉ៃច្រើនស្មុគស្មាញសម្បីតែជនជាតិជប៉ុនហ្នឹងក៏មានការច្រឡំដែរនៅក្នុងការប្រើ Kego ហ្នឹងហើយអញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូថ្ងៃនេះបន្ទាប់ពីយើងរៀនជាមួយគ្នាហើយអាចជួយឲ្យពួកយើងយល់ពីការប្រើប្រាស់ Kego ទាំងអស់គ្នាហើយតើឥឡូវយើងចូលចំណុចបន្តទាំងអស់គ្នាតែម្ដងទៅជាដំបូងឡើយមុនពេលដែលយើងចូលដល់មេរៀនខ្ញុំសូមធ្វើការពន្យល់តកតងជាមួយនឹង Kego សិនហើយអញ្ចឹងពាក្យថា Kego មួយម៉ាត់គឺសំដៅទៅលើភាសានៅក្នុងការគោរពឬក៏បន្ទាបខ្លួនអញ្ចឹងខ្ញុំបកប្រែថាជាភាសាគួរសមមកវាបង្ហាញពីភាពគួរសមអញ្ចឹងដំបូងឡើយគឺយើងត្រូវដឹងថានៅក្នុងទម្រង់ Kego ហើយគឺមានបែងចែកទម្រង់ពីរផ្សេងនៅក្នុងនឹងទៀតអញ្ចឹងមានន័យថាដំបូងឡើយគឺមានទម្រង់ Kego ផ្នែកធំមួយនៅក្នុងទម្រង់នឹងហើយបន្ទាប់មកទៀតបែងចែកជាពីរនៅក្នុងនឹងអញ្ចឹងយើងមើលចំពោះទម្រង់ទាំងពីរនៅក្នុងភាសាគួរសមរបស់ភាសាជប៉ុនដល់អ្នកគ្នាមកទី1គេហៅថា Son Kego ហើយ Son Kegoញ៉ាំយមតាសុនខេហ្គោគឺជាអីគេដែរខ្ញុំសរសេរជាភាសាខ្មែរនៅខាងក្រោមហីសុនខេហ្គោគឺជាទម្រង់ប្រើដើម្បីបង្ហាញពីភាពគួរសមដែលអ្នកដតីជាអ្នកធ្វើសកម្មភាពអញ្ចឹងឡើយហ្នឹងគឺចង់មានន័យថាយើងបង្ហាញពីភាពគួរសមទៅកាន់អ្នកដតីអញ្ចឹងឲ្យសកម្មភាពដែលយើងលើកយកមកនិយាយបង្ហាញនៅក្នុងសុនខេហ្គោហ្នឹងគឺអ្នកដតីជាអ្នកធ្វើឧទាហរណ៍ញ៉ាំបាយគឺអ្នកដតីអ្នកដែលយើងចង់បង្ហាញភាពគួរសមទៅកាន់គាត់ហ្នឹងគាត់ជាអ្នកញ៉ាំយើងមិនមែនជាអ្នកញ៉ាំទេគ្រាន់តែយើងប្រើភាសាសុនខេហ្គោដើម្បីបង្ហាញពីភាពគួរសមជាមួយគាត់ដូចនៅក្នុងភាសាខ្មែរយើងអញ្ចឹងយើងមានពាក្យហូបមានពាក្យពិសាអីអញ្ចឹងឧទាហរណ៍បើសិនជាយើងនិយាយខ្លួនឯងពាក្យពិសាអីហ្នឹងស្ដាប់ទៅវាអាចឆ្កងអញ្ចឹងពាក្យពិសាគឺយើងប្រើដើម្បីបង្ហាញពីភាពគួរសមទៅកាន់អ្នកដតីហើយណាគេជាអ្នកពិសាដែរគឺអ្នកដតីមិនមែនខ្លួនយើងទេអញ្ចឹងនៅក្នុងហ្នឹងគឺដូចគ្នាជាមួយនឹងទម្រង់សុនខេហ្គោអញ្ចឹងបន្តមកទៀតនៅក្នុងទម្រង់けんじょうごហើយអញ្ចឹងនៅក្នុងទម្រង់けんじょうごយើងមើលទាំងអស់គ្នាមកវាផ្ទុយគ្នាជាមួយនឹងសុនខេហ្គោនៅកន្លែងអ្នកធ្វើសកម្មភាពក៏ប៉ុន្តែនៅក្នុងទម្រង់នេះគឺជាទម្រង់ប្រើដើម្បីបន្ទាបខ្លួនទៅកាន់នរណាម្នាក់ហើយសកម្មភាពហ្នឹងគឺអ្នកនិយាយជាអ្នកធ្វើឧទាហរណ៍មិញខ្ញុំឧទាហរណ៍អញ្ចឹងហើយពេលដែលយើងញ៉ាំបាយអីអញ្ចឹងមកយើងជាអ្នកញ៉ាំក៏ប៉ុន្តែយើងប្រើពាក្យគួរសមជាមួយនឹងខ្លួនឯងហើយដូចនៅក្នុងភាសាខ្មែរយើងអញ្ចឹងយើងវារៀងលក្ខណៈខុសគ្នាមួយភាសាខ្មែរទីដូចពាក្យហូបមួយអញ្ចឹងហើយពេលដែលយើងនិយាយមួយអ្នកសាសនាយើងអាចប្រើពាក្យស៊ីពាក្យអីអញ្ចឹងមកតែនៅពេលដែលយើងចង់បង្ហាញពីភាពគួរសមទោះបីជាសកម្មភាពហ្នឹងខ្លួនយើងជាអ្នកធ្វើក៏ដោយក៏យើងនិយាយពាក្យហូបដែរអញ្ចឹងមានន័យថានៅពេលដែលយើងចង់ប្រើភាសាឲ្យគួរសមលក្ខណៈបន្ទាបខ្លួនទៅកាន់នរណាម្នាក់ហើយសកម្មភាពហ្នឹងគឺខ្លួនយើងជាអ្នកធ្វើគេប្រើជាមួយនឹងខេងយូហ្គោហើយអញ្ចឹងដំបូងឡើយគឺចង់ឲ្យពួកយើងក្តោបជាមួយនឹងចំណុចហ្នឹងឲ្យបានទាំងអស់គ្នាចាំថានៅក្នុងខេហ្គោគឺមានបែងចែកជា2នៅក្នុងនឹងទៀតដែលទី1គេហៅថាសុនខេហ្គោទី2ខេងយូហ្គោបើសិនជាយើងហៅភាសាទម្រង់កាត់របស់វាសុនខេហ្គោអាចរាប់ថាជាទម្រង់លើគេបន្តមកទៀតខេងយូហ្គោគឺជាទម្រង់ដាក់ខ្លួនអញ្ចឹងអាចចំណាំបែបហ្នឹងមកហើយនៅទៅខាងមុខទៅខ្ញុំនឹងធ្វើការពន្យល់លម្អិតទៀតតកតងជាមួយនឹងទម្រង់នីមួយៗហ្នឹងហើយអញ្ចឹងដំបូងឡើយសូមឲ្យចំណាំនៅកន្លែងនេះដល់អ្នកគ្នាហើយឥឡូវយើងចូលមកកន្លែងសុនខេហ្គោហើយជាដំបូងឡើយខ្ញុំនឹងធ្វើការពន្យល់អំពីអត្ថន័យហើយនឹងការប្រើប្រាស់របៀបបំបែក
xin xin được nông son khe gỗ hay nhưng chân này lại ní cứ đôi khi chúng mình đang thang mộng chấn hay son khe gỗ cứ chia tầm rốn pra đồng bay bằng hai bị phim cua xóm đá nẹt đợt tới chỉ nẹt thôi sạc mà phim chân mình này hay sạc mà phim nó cứ mình men luôn dương chỉ nẹt thôi thì nẹt đợt tới cứ chỉ nẹt thôi sạc mà phim nó còn mà ta dương trong bằng hai bị phim cua xóm thì giấy tài cán sạc mà phim lại quạt phơi nè nhưng chân này nông son khe gỗ ការប្រើប្រាស់របស់វាគឺមាន3ករណីនៅក្នុងការបែងចែកការប្រើប្រាស់ផ្សេងហើយឥឡូវតវងឡើងគឺសូមឲ្យពួកយើងមើលចំណុចទី1ទាំងអស់គ្នាមកអញ្ចឹងនៅក្នុងចំណុចទី1 sonke gono tokubetsuna katachi ហើយ sonke gono tokubetsuna katachi អញ្ចឹងនៅកន្លែងហ្នឹងគឺគេបង្ហាញអំពីហើយទម្រង់ពិសេសណាហើយ tokubetsuna katachi ហ្នឹងគឺជាទម្រង់ពិសេសរបស់ភាសា sonke go ហ្នឹងភាសាលើគេហ្នឹងអញ្ចឹងមានន័យថាកិរិយាសព្ទនៅក្នុងនេះទាំងអស់ហ្នឹងគឺជាកិរិយាសព្ទដែលគេកំណត់មកពីដើមគឺមានរបៀបនិយាយរបស់គេមកកំណត់មកអញ្ចឹងស្រាប់អញ្ចឹងយើងត្រូវធ្វើការចំណាំតាក់ទងជាមួយនឹងពាក្យមួយមួយហ្នឹងហើយអញ្ចឹងនៅខាងលើនេះគឺខ្ញុំដាក់អនុកតកហើយអញ្ចឹងមានន័យថាអនុកតហ្នឹងគឺសំដៅទៅលើអ្នកដតីមានន័យថាសកម្មភាពហ្នឹងគឺជាម្នាក់ហ្នឹងគឺជាអ្នកធ្វើមិនមែនខ្លួនយើងជាអ្នកធ្វើទេអញ្ចឹងនៅក្នុងហ្នឹងគឺខ្ញុំមានលើកយកពាក្យធម្មតាមួយហើយនឹងទម្រង់គួសមទម្រង់លើកគេដែលសកម្មភាពហ្នឹងគឺជាអ្នកដតីជាអ្នកធ្វើតបងឡាយសូមឲ្យពួកយើងមើលចាប់ពីជួរទី1មកហើយមានពាក្យ ikimasu ហើយអញ្ចឹង ikimasu យើងនិយាយភាសាធម្មតាដល់ពេលម្នាក់នោះជាអ្នកទៅអ្នកដតីនរណាម្នាក់ជាអ្នកទៅគឺយើងប្រើពាក្យ irashaimasu ហើយ irashaimasu នៅកន្លែងហ្នឹងនរណាម្នាក់ជាអ្នកទៅហើយពាក្យទី2 kimasu ទៅ irashaimasu ដែរកន្លែងហ្នឹងក៏គេអ្នកមកដែរហើយ anokatagat kimasu ហើយ imasu មានឬក៏នៅ irashaimasu ហើយ anokatagat irashaimasu អញ្ចឹងគឺដូចគ្នាទាំងអស់គ្រប់កិរិយាសព្ទបន្តមកទៀត simasu ហើយ simasu nasaimasu tabemasu meshiagarimasu nomimasu meshiagarimasu ហើយយើងមើលសិតពាក្យប្រើដូចគ្នាចូលដល់ពាក្យបន្ទាប់ទៀតមានពាក្យ imasu ហើយទៅជា oshaimasu ហើយនៅកន្លែងហ្នឹងក៏អ្នកដទៃជាអ្នកនិយាយដែរនៅពេលឧទាហរណ៍យើងលើកសម្ដីរបស់នរណាម្នាក់មកនិយាយហើយម្នាក់ហ្នឹងគឺគាត់បាននិយាយថាឬក៏គ្រូបាននិយាយថាអញ្ចឹងកន្លែងហ្នឹងគឺយើងបដូរពីពាក្យ imasu ទៅជា oshaimasu ហើយពាក្យទី2 mimasu ទៅជា gorani narimasu gorani narimasu ហើយបន្តទៅទៀត nemas nemas គឺទៅជា oyasumi ni narimasu oyasumi ni narimasu ហើយបន្តទៀត shiteimasu shiteimasu ទៅជា gozonji desu ហើយ gozonji desu ហើយកន្លែងនេះគឺយើងអត្ថន័យថាស្គាល់អញ្ចឹងកន្លែងនេះគឺអ្នកដតីនរណាម្នាក់ជាអ្នកស្គាល់មិនមែនខ្លួនយើងទេហើយកន្លែងនេះគឺជាពាក្យទូទៅដែលយើងត្រូវចំណាំមកវាអាចមានផ្សេងពីនឹងបន្ថែមទៀតតែខ្ញុំលើកយកមកប៉ុណ្ណឹងសូមចំណាំថាពាក្យនឹងវាបំលែងមកគឺគេហៅ tokubetsu nakatachi អញ្ចឹងយើងត្រូវចំណាំថាពាក្យហ្នឹងគឺវាប្រែប្រួលទៅជាបែបហ្នឹងបន្តមកទៀតនៅកន្លែងនេះគឺវាចូលជាមួយនឹងទម្រង់ណា verb te imasu បង្ហាញពីសកម្មភាពដែលកំពុងតែកើតឡើងឬក៏នរណាម្នាក់កំពុងតែធ្វើអីមួយហ្នឹងគឺយើងបដូរពី te imasu ទៅជា te irashaimasu ហើយ te irashaimasu បន្តមកទៀត clear ចុងក្រោយគឺជាទម្រង់បញ្ជាណា verb te គឺដាសៃហើយកន្លែងហ្នឹងគឺនៅពេលយើងប្រើជាបញ្ជានរណាម្នាក់ឲ្យធ្វើសកម្មភាពអីមួយកាលពីមុនយើងប្រើទម្រង់ធម្មតាយើងប្រើជាមួយនឹង verbតិគឺដាសៃហើយដល់ពេលនៅក្នុងទម្រង់សុនខេងោហើយយើងចង់ប្រាប់ឲ្យនរណាម្នាក់ធ្វើអីមួយដើម្បីបង្ហាញពីភាពគួរសមគឺយើងត្រូវថែមអូហើយលុកម៉ាស់ចោលថែមគឺដាសៃយើងអត់មានទម្រង់តិទៀតទេអូ verb max គឺដាសៃហើយឧទាហរណ៍ហៃតិគឺដាសៃសូមចូលយើងទៅជាអូហៃរិគឺដាសៃអញ្ចឹងនៅកន្លែងនេះគឺវាបំលែងទៅជាបែបហ្នឹងហើយអញ្ចឹងនៅកន្លែងចំណុចទី1នេះគឺជាតុកគឺបេតសុណកតាជីហើយអញ្ចឹងគឺត្រូវការឲ្យយើងចំណាំជាមួយនឹងពាក្យទាំងអស់ហ្នឹងគឺវាអត់មានរូបមន្តនៅក្នុងការបំបាយផ្សេងផ្សេងទៀតគឺវាផ្លាស់ប្ដូរពាក្យទាំងស្រុងរបស់វាតែម្ដងអញ្ចឹងសូមធ្វើការចំណាំទាំងអស់គ្នាតកតងជាមួយនឹងការប្រើប្រាស់ពាក្យទាំងអស់ហ្នឹងតោះជិតតទៀតចូលដល់កន្លែងនេះចំណុចបន្តទៀតគឺជាចំណុចដែលចង់បញ្ជាក់ជាមួយពួកយើងវាតពីកន្លែងទី1ទេអញ្ចឹងនៅក្នុងតុកគបេតស៊ុណាកាតាជីហ្នឹងចំពោះកិរិយាសព្ទមួយចំនួនជាទូទៅយើងមើលមកតកតមួយការបំបែកទៅជាទម្រង់ជាសុខេណាហើយដូចពាក្យ irashaimasu បើសិនជាយើងរៀនតាមទម្រង់ធម្មតានៅពេលដែលមានអក្សរ i ជាប់ជាមួយនឹង mas គឺយើងបដូរពី i ទៅជា ü អញ្ចឹងបើសិនជាយើងបំបែកតាមលក្ខណ្ឌធម្មតាអាចទៅជា irashao ហើយក៏ប៉ុន្តែនៅកន្លែងនេះគឺវាចូលករណីពិសេសគឺទៅជា irasharu ណាហើយទោះបីជាវាមាន i នៅខាងចុងក៏ដោយយើងលុប i ចោលបដូរទៅជារឹកហើយអញ្ចឹង irashaimasu ទម្រង់ជា shokei របស់វាគឺទៅជា irasharu ហើយ
បន្តមកទៀតមានពាក្យ nasai mas មួយទៀតហើយអញ្ចឹង nasai mas ក៏វាមាន i នៅខាងចុងដែរពេលយើងបំវាយទៅជា chishoke គឺទៅជា nasa ឬអត់ទៅជា nasao ទេហើយអញ្ចឹងនៅកន្លែងហ្នឹងគឺដូចខាងលើដែរបន្តមកទៀតពាក្យទី3 osai mas ទៅជា osaru ហើយអញ្ចឹងកន្លែងហ្នឹងគឺសុំចំណាំចំពោះកិរិយាសព្ទ3ហ្នឹងមកពេលដែលយើងធ្វើការបំវាយទៅជាទម្រង់ chishoke វា copy ទម្រង់លក្ខណ្ឌធម្មតាដែលយើងធ្លាប់រៀនពីមុនមកបន្តមកទៀតចូលដល់លំកាយទី2គេថាសេថាតុកុបេツな形があるどうしはお verb になりますの形を使わない。អញ្ចឹងនៅកន្លែងហ្នឹងគឺគេចង់និយាយថាចំពោះកិរិយាសព្ទណាដែលវាមានទម្រង់ពិសេសរបស់វាហើយឧទាហរណ៍ដូចពាក្យ ikimas ហើយវាទៅជាទម្រង់ irashai មកហើយទម្រង់ពិសេសរបស់វាអញ្ចឹងនៅកន្លែងហ្នឹងគឺគេអាចបំបែកទៅជា o verb になりますទេហើយអញ្ចឹងនៅក្នុងទម្រង់ verbo verb ni narimas នោះគឺតម្រងមួយដែរស្ថិតនៅក្នុងសុនខេហ្គោនៅចំណុចបន្ទាប់អញ្ចឹងមានន័យថាកិរិយាសព្ទដែលមានតម្រងពិសេសរបស់វាហើយគេប្រើតែតម្រងពិសេសទេអត់ចាំបាច់បំបែកទៅជាតម្រងអីផ្សេងផ្សេងទៀតទេអញ្ចឹងឡើយសូមឲ្យយើងធ្វើការចំណាំបងប្អូនគ្នាអញ្ចឹងនៅក្នុងចំណុចទី1តកតងជាមួយនឹងសុនខេហ្គោគឺតូគុបេទ្សុណាកាតាជីរបស់សុនខេហ្គោគឺមានប៉ុណ្ណឹងសូមធ្វើការចំណាំបងប្អូនគ្នាបន្តមកទៀតនឹងទៅដល់ចំណុចបន្ទាប់ទៀតខ្ញុំចង់ឲ្យពួកយើងធ្វើរែងឈឺមន្តដៃជាមួយគ្នាទាំងអស់គ្នាអញ្ចឹងរែងឈឺមន្តដៃនៅកន្លែងនេះគឺខ្ញុំយកលើកយកលំហាត់ដែលតាក់ទងជាមួយនៅអ្វីដែលយើងទើបតែរៀនមុនហ្នឹងឥឡូវសូមឲ្យពួកយើងមើលទាំងអស់គ្នាចាប់ពីលេខ1មកហើយសាជូអាស្តាវ៉ាណានជីនីខៃឆានីណានីណានីកាហើយអញ្ចឹងនៅកន្លែងនេះគេឲ្យពាក្យខុរុហើយអញ្ចឹងយើងមើលនៅកន្លែងហ្នឹងតើខុរុណាគេអ្នកមកដែរគឺប្រធាននៅក្នុងប្រយោគហ្នឹងគឺសាជោហើយសាជោគឺជាអ្នកមកអញ្ចឹងយើងត្រូវប្រើជាមួយនឹងទម្រង់សុនខេហ្គោហើយអញ្ចឹងមិញពាក្យ kimas នៅក្នុងសុនខេហ្គោរបស់វាតុគុបេទ្សុណាកាតាជីគឺរាសៃម៉ាស់ណែហើយអញ្ចឹងនៅពេលយើងចង់ប្រើទៅជាទម្រង់គួសមសាជោអាស្តាវ៉ាណានជីនីខៃឆានីអ៊ីរាសៃម៉ាស់កាសាជោអាស្តាវ៉ាណានជីនីខៃឆានីអ៊ីរាសៃម៉ាស់កាអញ្ចឹងឡើងនឹងទម្រង់ដើមរបស់វា kimas កាគឺបដូរមកជាអ៊ីរាសៃម៉ាស់កាបន្តមកទៀតយើងចូលមើលលំហាត់ទី2 Ima sacho wa heya ni nani nani hai iru យើងមើលiru មកកន្លែងនេះគឺសាជោទៀតហើយគឺជាសកម្មភាពរបស់លោកប្រធានអញ្ចឹងកន្លែងហ្នឹងគឺយើងមើលទៅអត់មានសកម្មភាពរបស់អ្នកនិយាយទេអញ្ចឹងនៅកន្លែងហ្នឹងគឺយើងត្រូវប្រើ son kego ដើម្បីបង្ហាញពីការគួសមលើគាត់ហើយអញ្ចឹងកន្លែងហ្នឹង iru ហើយ imas nou អញ្ចឹងកន្លែងហ្នឹងទម្រង់របស់វាគឺទៅជា irashai mas hai maសាជោは部屋にいらっしゃいます。今、社長は部屋にいらっしゃいます。គេថាមិនដែរឥឡូវលោកប្រធាននឹងគឺគាត់នៅក្នុងបន្ទប់ហើយ។にいます。ទៅជា"にいらっしゃいます"បន្តមកទៀតយើងចូលដល់លេខ3ខ្ញុំច្រឡំចុចចម្លើយឲ្យអញ្ចឹងមើលទៅអស់គ្នាតែម្ដងទៅហើយ។部長、今日はお昼ご飯どこで飯上がりますか?部長、今日はお昼ご飯おどこで召し上がりますか?はい、អញ្ចឹងឡើយនឹងគឺមកពីពាក្យ食べますね。はい。អញ្ចឹង食べますគឺយើងត្រូវបំបែកទៅជា召し上がりますはい。យើងប្រើជាមួយនឹងប៊ូជោអញ្ចឹងឡើយនឹងគឺយើងសួរទៅកាន់ប៊ូជោសកម្មភាពគឺប៊ូជោគឺយើងចង់សួរថាប៊ូជោទៅញ៉ាំអាហារថ្ងៃត្រង់នៅកន្លែងណាអញ្ចឹងប្រើជាមួយនឹងពាក្យ召し上がりますはい。តទៀតចូលដល់លេខ4先生がそのように何々はい。យើងមើលពាក្យគេឲ្យ itta ហើយ先生がそのようにហើយលោកគ្រូបានអីគេដែរយើងមើល itta មកពីពាក្យ imas ទម្រង់特別な形របស់វាសុងខេហ្គោគឺ osai mas ហើយអញ្ចឹងឡើយនឹងទម្រង់អន្តរការគឺទៅជា osai masta 先生がそのように osai masta ហើយលោកគ្រូគឺបាននិយាយបែបនេះទៅជា osai masta ហើយបន្តមកទៀតយើងចូលដល់លំហាត់លេខ5 លំហាត់ទី5 លេខ5 សាជោ この写真何々か はい សាជោ この写真何々か はい ជាប្រយោគសំណួរគេឲ្យពាក្យ mita ហើយអញ្ចឹងពេលហ្នឹងគឺយើងគិតមើលតើតុកុបេទ្សុណាកាតាជីរបស់ពាក្យ mima អីគេដែរមិញហើយគឺ gorani narimasu hai ដោយសារវាជាទម្រង់តខេអញ្ចឹងយើងត្រូវបំបែកទៅជា gorani narimashita ka はい សាជោ この写真 gorani narimashita かលោកប្រធានតាបានមើលរូបថតនេះហើយឬនៅអញ្ចឹងឡើយនឹងគឺយើងបដូរពី mimashitaka ទៅជា gorani narimashita ហើយអញ្ចឹងយើងមើលនៅក្នុងប្រយោគលំហាត់ព
ីលេខ1ដល់លេខ5នេះទាំងអស់គ្នាមកចាំថានៅក្នុងទម្រង់សុនខេហ្គោជាទូទៅសកម្មភាពទាំងអស់ហ្នឹងយើងមើលសតតែជាអ្នកដតីហើយនៅក្នុងទម្រង់ហ្នឹងជាទូទៅយើងប្រើជាមួយនឹងអ្នកដែលមានឋានៈខ្ពស់ជាងយើងអាយុច្រើនជាងយើងហើយនឹងអ្នកដែលមិនសូវស្និទ្ធស្នាលជាមួយយើងតើតើមួយការប្រើសុនខេហ្គោហ្នឹងហើយបើសិនជាយើងប្រើសុនខេហ្គោហ្នឹងហើយជាមួយនឹងអ្នកដែលស្និទ្ធស្នាលជាមួយយើងឬក៏អ្នកខ្លះគាត់អសូវកម្មទេប្រើទៅវាអាចបដូរពីគួរសមទៅជាមានអារម្មណ៍ថាឆ្កងដូចនៅក្នុងភាសាខ្មែរយើងចឹងដែរអញ្ចឹងតើតើជាមួយនឹងការប្រើប្រាស់យើងអាចធ្វើការបែងចែកអាស្រ័យទៅលើទំនាក់ទំនងរវាងយើងហើយនឹងអ្នកដែលយើងនិយាយជាមួយនឹងដែរហើយនៅកន្លែងនេះសូមចំណាំមកតើតើមួយតើគឺបែបណាកតាជីគឺយើងប្រើទៅជាបែបណាហើយបើសិនជាយើងអត់ចេះនិយាយទម្រង់ហ្នឹងទេខ្លាចច្រឡំខុសប្រើជាមួយនឹងទម្រង់ដើមធម្មតាមកក៏ស្ដាប់បានដូចគ្នាដែរអញ្ចឹងសម្រាប់លំហាត់អនុវត្តនៅក្នុងចំណុចទី1របស់សុនខេហ្គោគឺចាប់ត្រឹមហ្នឹងហើយឥឡូវយើងចូលដល់ចំណុចទី2របស់សុនខេហ្គោហើយអញ្ចឹងនៅក្នុងសុនខេហ្គោគឺមានមិញតុគឺបែបណាកតាជីឥឡូវយើងចូលដល់ទី2កតាជីណូស្គរីកតាហើយអញ្ចឹងមានន័យថាយើងអាចយកកិរិយាសព្ទហ្នឹងយកមកបំបែកទៅជាទម្រង់គួរសមបានអញ្ចឹងយើងមើលរបៀបបំបែកមកមិញមានកន្លែង note គេប្រាប់ថាកិរិយាសព្ទដែលមានកិរិយាសព្ទពិសេសហើយគឺអាចបំបែកទៅជាទម្រង់និណារីម៉ាស់បានទេអញ្ចឹងយើងមើលនៅក្នុងទម្រង់សុនខេហ្គោទី2គឺយើងអាចយកកិរិយាសព្ទ mask ខេយើងយកទៅលុប mask ចោល time អូហើយបូកជាមួយនឹងនិណារីម៉ាស់ហើយអូ verb និណារីម៉ាស់ហើយជាទូទៅនៅក្នុងទម្រង់ហ្នឹងប្រើជាមួយនឹងកិរិយាសព្ទក្រុមទី1ហើយនឹងក្រុមទី2ច្រើននៅពេលដែលយើងប្រើជាមួយនឹងអូសម្រាប់ក្រុមទី3នៅក្នុងសុនខេហ្គោបើសិនជាយើងចង់ប្រើគេប្រើជាមួយនឹងកោតែនៅក្នុងសុនខេហ្គោយកកិរិយាសព្ទក្រុមទី3មកបំពេញទម្រង់នឹងគឺអត់សូវប្រើទេឥឡូវយើងមើលឧទាហរណ៍ទាំងអស់គ្នាមកខាគីម៉ាសសេនៅពេលដែលយើងចង់បំលែងទៅជាទម្រង់គួរសមអូខាគីនេះណារីម៉ាសហើយអញ្ចឹងយើងលុបម៉ាសចោលថែមអូបូកជាមួយនឹងនេះណារីម៉ាសហើយឡើយនឹងគឺអត្ថន័យនៅតែសរសេរដដែលតែអ្នកដតីជាអ្នកសរសេរអ្នកដែលយើងចង់និយាយដូចជាលោកគ្រូអ្នកគ្រូឬក៏សាច់ចូលឯហ្នឹងឯងអូខាជីនេះណារីម៉ាសហើយបន្តមកទៀតចំណុចទី2ខៃរីម៉ាសហើយត្រឡប់ទៅត្រឡប់មកយើងលុបម៉ាសចោលអូខៃរីនេះណារីម៉ាសហើយអូខៃរីនេះណារីម៉ាសហើយត្រឡប់ទៅដូចគ្នាដែរទី3 sky mask ហើយ oh sky នេះ narimas oh sky នេះ narimas អញ្ចឹងនៅកន្លែងទម្រង់ហ្នឹងគឺវាមានរបៀបបំបែកមកវាយើងចាំពីរបៀបបំបែកមកគឺយើងអាចបង្កើតកិរិយាសព្ទទៅជាទម្រង់គួរសមបានហើយវាអត់ដូចជាមួយនឹង tokubetsu nakata chi គឺដាច់ខាតយើងត្រូវតែចាំពាក្យហ្នឹងទេអញ្ចឹងនៅក្នុងទម្រង់នេះគឺវាមានរបៀបបំបែកមកវាអញ្ចឹងវាងាយស្រួលសូមធ្វើការចំណាំអញ្ចឹងកន្លែងនេះជាចំណុចទី2របស់ Son Kego ហើយតើឥឡូវយើងមើលរែងឈ្មោះណៃដល់គ្នាមកហើយនៅក្នុងនេះគឺនៅតែជាសកម្មភាពរបស់អ្នកដតីដដែលហើយយើងប្រើជាមួយនឹងសុនខេហ្គោហ្នឹងហើយឥឡូវយើងមើលចាប់ពីទី1ស្មីសុសេនសេវ៉ាいつも日本語で話すហើយស្មីសុសេនសេវ៉ាいつも日本語で話すអញ្ចឹងឡើយហ្នឹងគឺជាស្មីសុសេនសេគាត់ជាអ្នកនិយាយអញ្ចឹងយើងបំបែកទៅតាមទម្រង់មិញមក話すគឺទៅជាお話になりますお話になりますスミス先生はいつも日本語でお話になります。អ្នកគ្រូស្មីសឬក៏លោកគ្រូស្មីសហ្នឹងគឺគាត់តែងតែនិយាយជាភាសាជប៉ុនហើយអញ្ចឹងហានាសឹទៅជាអូហានាស៊ីនីណារីម៉ាសហើយតន្តអរគ្នាបន្តមកទៀតចូលដល់លេខ2ខេរីខៃជូវ៉ាអាស្តាអាមេរិកへ帰るはいគេរីខៃជូវ៉ាអាចតាអាមេរិកឯខៃរហើយអញ្ចឹងនៅកន្លែងហ្នឹងគឺគេរីខៃជូខៃជូហ្នឹងគឺលោកប្រធានហើយអញ្ចឹងនៅកន្លែងហ្នឹងយើងមើលតែយើងប្រើជាមួយនឹងប្រធានខៃរទៅជាអីគេដែរគឺយើងលុបម៉ាស់ចោលថែមអូនីណារីម៉ាស់គឺទៅជាអូខៃរីនីណារីម៉ាស់ហើយគេរីខៃជូវ៉ាអាចតាអាមេរិកឯអូខៃរីនីណារីម៉ាស់ហើយលោកប្រធានគេរីហ្នឹងថ្ងៃស្អែកគាត់នឹងត្រូវត្រឡប់ទៅប្រទេសអាមេរិកវិញហើយអូខៃរីនីណារីម៉ាស់ហើយតោះទៀតចូលដល់លេខ3ថានាកា先生は東京で生まれた田中先生は東京で生まれましたហើយគាត់បានកើតនៅ Tokyo អញ្ចឹងឡើយនឹងដោយសារតែថានាកា先生ជាចង់ប្រើភាសាគួសមជាមួយ先生យកពាក្យ生まれましたគឺទៅជាお生まれになりましたはいお生まれになりました田中先生は東京でお生まれになりました田中先生គឺគាត់បានកើតនៅទីក្រុង Tokyo ហើយអញ្ចឹងឡើយហ្នឹងគឺថានាកា先生គាត់ជាអ្នកកើតនៅកន្លែងហ្នឹងយើងប្រើជាមួយនឹង Omarini Narimashita ហើយ
តទៀតចូលដល់លេខ4 A B C Shano Sachowa ni jini nani nani suku ហើយយើងមើលប្រើជាមួយនឹងពាក្យ suku A B C Shano Sacho ហើយប្រធានក្រុមហ៊ុន A B C ហ្នឹងគឺគាត់នឹងមកដល់នៅម៉ោង2អញ្ចឹងឡើយហ្នឹងគឺអ្នកគេអ្នកមកដល់ដែរគឺ A B C Shano Sacho ហើយអញ្ចឹងឡើយហ្នឹងយើងយកពាក្យ suku បំបីទៅជា Osuki ni narimasu hai Osuki ni narimasu A B C Shano Sacho wa ni jini Osuki ni narimasu hai គាត់នឹងមកដល់នៅម៉ោង2យើងមើលរបៀបបំបែកវាគឺដូចគ្នាទាំងអស់ចឹងអាចងាយស្រួលនៅក្នុងការប្រើប្រាស់តិចហើយចូលដល់លេខ5 Sacho kono computer o nani nani ka ហើយ Sacho kono computer o nani nani ក្រោយនេះគឺមកពីពាក្យ skype យើងអាចទម្រង់ដើមមកវា kono computer o skype mask ហើយ Sacho kono computer o skype mask ចឹងឡើយនឹងយើងយកពាក្យ skype បំបែកទៅជាទម្រង់គួរសមមកជា o skype ni narimasu kសាច់ចូこのコンピューターをお使いになりますか?はい。សាច់ចូតើប្រើកុំព្យូទ័រនេះអត់ហើយ?ហើយអញ្ចឹងសម្រាប់លំហាត់ទាំង5នៅក្នុងទម្រង់ o verb ni narimasu ហ្នឹងគឺចប់ត្រឹមហ្នឹងហើយហើយមិញយើងបកទៅលើវិញតិចទៅតកតងជាមួយនឹងទម្រង់ tokubetsu nakata chi ហ្នឹងសម្រាប់កិរិយាសព្ទដែលវាមានទម្រង់ដើមមកវាហើយស្រាប់គឺគេអត់យកមកប្រើជាមួយនឹងទម្រង់នេះទេគឺប្រើសម្រាប់តែកិរិយាសព្ទដែលយើងអាចបំបែកបានអត់មានទម្រង់ពិសេសរបស់វាទេទើបយើងយកមកប្រើជាមួយនឹង o verb ni narimasu hai អញ្ចឹងកន្លែងនេះគឺជាលំហាត់អនុវត្តយើងអេតូសូមមើលទាំងអស់គ្នាមកបន្តទៀតអេតូចំណុចទី3តកតងជាមួយនឹងទម្រង់ sonkei go ហើយអញ្ចឹងនៅក្នុង sonkei go មិនមាន tokubetsu nakata chi o verb ni narimasu hai នឹងចំណុចទី3យើងមើលមួយទៀតមក verbរ៉ារេម៉ាស់ហើយអញ្ចឹងនៅកន្លែងនេះគឺខ្ញុំដាក់វងកញ្ចក់ជាទូទៅមានន័យថាដាក់ក៏បានអត់ក៏បានតែចំពោះពាក្យរៈនៅក្នុងហ្នឹងនៅក្នុងភាសាអង់គ្លេសឥឡូវយើងមើលនៅក្នុងទម្រង់នេះមកគឺវាមានលក្ខណៈពិសេសគឺដូចគ្នាជាមួយនឹងទម្រង់អ៊ូកេមីខេដែលយើងធ្លាប់រៀនកាលពីមុនហើយទម្រង់អ៊ូកេមីខេបង្ហាញពីការរងអំពើហើយអញ្ចឹងនៅកន្លែងហ្នឹងគឺយើងបែងចែកចំពោះកិរិយាសព្ទទាំង3ក្រុមដែរកន្លែងហ្នឹងនៅពេលដែលយើងយកកិរិយាសព្ទទាំង3ក្រុមមកបំបែកជាមួយនឹងទម្រង់ verb raremas ឬក៏ទៅជា ukemike ហ្នឹងគឺយើងត្រូវបំបែកតាមក្រុមមួយមួយឥឡូវសូមឲ្យពួកយើងមើលចាប់ពីកិរិយាសព្ទក្រុមទី1ទាំងអស់គ្នាមកចំពោះកិរិយាសព្ទក្រុមទី1ដំបូងណាគឺយើងយកវាបំបែកទៅជា verb naikemas ហើយបន្ទាប់មកទៀតបូកជាមួយនឹងរេរឹហើយឥឡូវឧទាហរណ៍ដោយពាក្យទី1 kakimasu ណាពាក្យដើមមកវិញចឹងយើងបែកទៅជា kakanai ហើយ kakanai យើងលុបណៃចោលថែមរេរឹទៅជា kakare រឹហើយអញ្ចឹង kakare រឹនឹងគឺជាទម្រង់គួរសមរបស់ពាក្យ kakimasu ហើយវាស្មើជាមួយនឹងពាក្យ eto okaki ni narimasu អញ្ចឹងហើយដល់ពេលពាក្យបន្ទាប់ទៀតហើយ skaimasu យើងបែកទៅជា skawanai លុបណៃចោលសោះ skawa បូកជាមួយនឹងរេរឹទៅជា skaware រឹហើយ skaware រឹជាទម្រង់គួរសមរបស់ពាក្យ skaimasu ហើយអញ្ចឹងនៅកន្លែងនេះគឺយើងបំបែកដូចគ្នាជាមួយនឹងគឺ kemike តែម្ដងហើយចំពោះកិរិយាសព្ទក្រុមទី1គ្រប់ពាក្យទាំងអស់ដើម្បីឲ្យងាយស្រួលបំបែកទៅជា naike ហើយគឺយើងបូកជាមួយនឹងរេរឹមកហើយបើមិនដូច្នេះយើងមានវិធីចំណាំផ្សេងទៀតឧទាហរណ៍បដូរពីជួអ៊ីទៅជួអាហើយបូកជាមួយនឹងរេរឹក៏ដូចគ្នាដែរអញ្ចឹងយើងអាចប្រើវិធីចំណាំរៀងខ្លួនបានយើងអាចធ្វើការសរសេរកិរិយាសព្ទផ្សេងផ្សេងហើយរៀនបំបែកដោយខ្លួនឯងបន្ថែមទៀតដោយសារខ្ញុំលើកមកតែពីកិរិយាសព្ទហើយចំពោះកិរិយាសព្ទក្រុមទី2វិញហើយដូស៊ីនេះហើយយើងមើលមកដូចគ្នាគឺយើងបំបែកទៅជា naike ហើយបូកជាមួយនឹង rare រឹហើយចំពោះកិរិយាសព្ទក្រុមទី2យើងបំបែកថាបំបែកទៅជា naike លុបតែ mas ចោលបូកជាមួយនឹង rare រឹក៏ដូចគ្នាដែរយើងមើលពាក្យ mi mas ទៅជា mi rare រឹហើយទី3ហើយទី3ពាក្យបន្តទៀត de masទៅជា derare រឹហើយអញ្ចឹងចំពោះកិរិយាសព្ទក្រុមទី2វាពេលដែលយើងបំបែកទៅគឺអាចដូចគ្នាជាមួយនឹងទម្រង់ ukemike ផងជាមួយនឹងទម្រង់ kanoke ផងហើយវាអាចចូលទៅក្នុងអត្ថន័យផ្សេងតែនៅក្នុងទម្រង់នេះគឺវាបង្ហាញពីភាពគួរសមអត្ថន័យរបស់វាគឺស្មើជាមួយនឹងអត្ថន័យធម្មតាទេតែគ្រាន់តែវាមានបង្កប់ភាពគួរសមនៅក្នុងនឹងអត់មានពាក្យថាត្រូវបានឬក៏ទម្រង់លទ្ធភាពនៅក្នុងនឹងទេបន្តមកទៀតយើងមើលចំពោះកិរិយាសព្ទក្រុមទី3មកចំពោះកិរិយាសព្ទក្រុមទី3សឺរឹហើយគឺយើងត្រូវបដូរទៅជាសារេរឹកន្លែងនេះខ្ញុំដាក់សញ្ញាបូកតែតាមពិតគឺវាត្រូវបដូរទៅថែមទៅជាសញ្ញាព្រួញទីអញ្ចឹងសឺរឹទៅជាសារេរឹឧទាហរណ៍ពាក្យអេតូរេងរ៉ាគឺសឺរឹទៅជារេងរ៉ាគឺសារេរឹសូកៃសឺរឹសូកៃសារេរឹអញ្ចឹងមកហើយនៅខាងក្រោយស៊ីម៉ាស់ហ្នឹងគឺយើងបែកទៅជាសារេរឹបែបហ្នឹងហើយបន្តមកទៀតចំពោះពាក្យ
kuru nó hay mà bị kimas hay nhưng chẳng như mới kimas tài chi gì đấy hay korare mas hay nhưng chẳng này nó cứ bị bảo viết cứ đầu tài chi korare mas nhưng chẳng này cái này nó cứ sát tai dương bầm lại tầm rung kể cả sạp đám đồng bay bằng hàng tài chi tầm rung cua xóm tầm à hay nó không tầm rung nó có vì mà khi này chỉ muốn nâng tầm rung xem xe để tham vi ai bằng hàng thì tiếp cua xóm đấy còn mà ta là sau mai bùi dương mới là hàng cáo hay お、ワープになりますや、特別な形より尊敬の、度合いが低い。はい。じゃあ、なんか、なんか、けいちゃん、やいたまいない。なんか、トムロン、ワープられますに、バサンチプリプティープチモイナン、トムロン、お、になります、はい、なん、特別な形ね。クミネハピープコーサンバウィー、クビリンティープチーン、アトムロンピー、カンモクナン。じゃあ、みなた、バサンディングヨト、ធ្វើការប្រៀបធៀបជាមួយនឹងទម្រង2ដែលយើងរៀនមុនហ្នឹងគឺចំពោះទម្រង់នេះទម្រង់នៃបង្ហាញភាពគួរសមរបស់វារៀងទៀបជាងគេបន្តិចក៏ប៉ុន្តែក៏វាស្ថិតនៅក្នុងសុនខេដូចគ្នាដែរហើយយើងអាចប្រើមួយណាក៏បានដែរតាមអ្នកដែលយើងប្រើជាមួយហ្នឹងយើងមើលទៅតាមទំនាក់ទំនងរវាងយើងហើយនឹងគាត់ហ្នឹងមកយើងអាចធ្វើការបែងចែកជាមួយនឹងការប្រើប្រាស់បានហើយតោះអញ្ចឹងចំពោះចំណុចនេះគឺជាចំណុចចុងក្រោយនៅក្នុងសុនខេហ្គោខ្ញុំសូមធ្វើការរំលឹកឡើងវិញតំបងឡាយគឺយើងមានខេហ្គោហើយនៅក្នុងខេហ្គោមាន2មានសុនខេហ្គោមានខេងយូហ្គោហើយបន្តមកទៀតនៅក្នុងសុនខេហ្គោមានបែងចែកជា3ទៀតរបៀបនៃការបំបែកហើយនិងការប្រើប្រាស់របស់វាទី1មានតុគុបេទ្សុណាកាតាជីទី2មានអូវើបនីណារីម៉ាសទី3វើបរ៉ារេម៉ាសអញ្ចឹងយើងចាំចំណុចទាំង3ហ្នឹងទៅគឺយើងអាចដឹងហើយនឹងស្គាល់យល់អត្ថន័យពីការប្រើប្រាស់នៃសុនខេហ្គោហ្នឹងបានឥឡូវយើងមើលប្រយោគឧទាហរណ៍លំហាត់អនុវត្តតកតងជាមួយនឹងទម្រង់ដែលយើងបានរៀនមុនហ្នឹងមកសូមមើលចាប់ពីទី1 Senpai mo reporto wa nani nani ka hai kaita ណាកន្លែងហ្នឹងយើងមើលយកពាក្យ kaita មក Senpai mo reporto waយើងយកខៃតៈបំបីទៅជាទម្រង់ដារេម៉ាសទៅជាកាការេម៉ាសតាកាហើយ先輩もレポートは書かれましたか?សាច់បងហើយយើងប្រើជាមួយសាច់បងក៏បង្ហាញពីភាពគួរសមដែរកន្លែងនេះគឺយើងសួរថាសាច់បងតើបានសរសេររបាយការណ៍ហើយឬនៅអញ្ចឹងអត្ថន័យរបស់វាគឺសួរដូចជាមួយនឹងទម្រង់ដើមអញ្ចឹងវាអត់មានបង្ហាញពីទម្រង់បង្ហាញពីលទ្ធភាពឬក៏ត្រូវបានអីមួយទេហ្នឹងអញ្ចឹងឡៃនឹងគឺទៅជាកាការីម៉ាស្តាកាហើយបន្តមកទៀតទី2この映画もう見に何何かហើយឡៃនឹងគឺយើងអត់មានបញ្ចេញឈ្មោះទេគឺយើងនិយាយទៅកាន់ជាមួយនឹងអ្នកដតីហ្នឹងហើយសកម្មភាពហ្នឹងគឺសួរគេបានទៅឬនៅណាហើយអញ្ចឹងយើងមកពាក្យអ៊ីតាហើយអ៊ីតាយើងបង្ហាញទៅជាតម្រងរ៉ារេម៉ាគឺទៅជាអ៊ីការេម៉ាស្តាហើយអញ្ចឹងតម្រងហ្នឹងគឺទៅជាこの映画もう見に行かれましたかហើយយើងអាចសួរទៅកាន់សោះច្បងឬក៏លោកគ្រូអ្នកគ្រូអីយើងប្រើជាមួយនឹងទម្រង់នឹងបានដូចគ្នាគឺគេអ្នកទៅមិនមែនខ្លួនយើងអ្នកទៅទេហ្នឹងបន្តមកទៀតចូលដល់លំហាត់លេខ3 Sensei wa ashita nanji ni kakkō e nani nani ka ហើយ Sensei wa ashita nanji ni kakkō e ka ហើយយើងមក kuru ហើយឡើយហ្នឹងគឺ Sensei គេសួរថាថ្ងៃស្អែកហ្នឹងតើលោកគ្រូមកសាលាមកប៉ុន្មានអញ្ចឹងឡើយហ្នឹងគឺយើងយកពាក្យ kuru បំបីទៅជា Kurarimasu ka ហើយសំទោសផងឡើយនេះអាចជន់គ្នាពីរដងកាក់មានតែមួយទេហើយសេសេវ៉ាអស្តានានជីនីកាកូអេខូរ៉ារេម៉ាស់កាអញ្ចឹងឡៃនឹងគឺវាស្មើជាមួយនឹងកាកូអេអ៊ីរ៉ាឆៃម៉ាស់កាហើយក៏ប៉ុន្តែយើងអាចប្រើជាមួយនឹងទម្រង់នេះបានដូចគ្នាគ្រាន់តែកម្រិតនៃភាពគួរសមរបស់វានឹងគឺខុសគ្នាប៉ុណ្ណឹងឯងបន្តមកទៀតយើងមើលលេខ4តទៀតសាជូវ៉ាម៉ៃអាសា7時から何々そうですね社長は毎朝7時から何々そうです。មានពាក្យ散歩する。ហើយអញ្ចឹងឡើយនឹងយើងរៀនហើយក្រុមទី3មិញនៅពេលដែលយើងយកក្រុមទី3មកគឺយើងបំបីទៅជាសារេរឹកហើយអញ្ចឹងឡើយនឹងដាក់ទៅមិនដែរ社長は毎朝7時から散歩されるそうです。ឬថារាល់ព្រឹកចាប់ពីម៉ោង7ហ្នឹងលោកប្រធានគឺគាត់ចេញដើរហាត់ប្រាណ散歩するដើរហាត់ប្រាណឬក៏ដើរលេងអីហ្នឹងនៅតាមសួនតាមអីហ្នឹងអញ្ចឹងឡើយនឹងគឺយើងបំបីទៅជា散歩されるតោះទៀតចូលដល់លេខ5ហើយ Senpai Kohio nani nani ka ហើយអញ្ចឹងនៅកន្លែងហ្នឹងគឺគាត់សួរទៅកាន់ Senpai របស់គាត់ហើយយើងមើល Senpai Kohio nani nani ka មានពាក្យជាមួយនឹង nomu ហើយយើងមើល nomu គឺជាកិរិយាសព្ទក្រុមទី1នៅពេលយើងចង់បំបីទៅជាទម្រង់ raremas គឺយើងបំបីទៅជា nomaremas ហើយអញ្ចឹងកន្លែងហ្នឹងគឺដាក់ទៅមិនដែរ Senpai Kohio nomaremas ka
Senpai kohio nomaremasu ka? Hai, sao chứ bọn ta phải cà phê đại đi tì. Dương bọn bài thì chia bài nâng mở. Và tôi mới tiếp cho đó lùng hạt lệch bằng mùi. Hai, nhầm đại châm lại ai thầm đó. Tớ sen se wa mô khai ra re mashita. Hai, sen se wa khai ra re mashita. Hai, lục cừu nâng cứ bàn tờ lọp tờ quanh bà rai. Chân lại nâng dương sma cho mùi tùm rung đàm nâng sen se wa mô khai ra re mashita. Thì có tổ đế sân ép. ហើយអញ្ចឹងសម្រាប់លំហាត់ទាំង6ហ្នឹងគឺជាមួយនឹងការបំបែកជាមួយនឹងទម្រង់រ៉ារ៉េម៉ាស់ដែលយើងហៅថាអូគេមីខេហ្នឹងគឺយើងមើលសកម្មភាពគឺសតតែជាអ្នកដតីជាអ្នកធ្វើទាំងអស់ក្លឹងអញ្ចឹងកន្លែងហ្នឹងគឺជាចំណុចដែលយើងត្រូវបែងចែកតទៅជាមួយនឹងការប្រើជាមួយនឹង អញ្ចឹងចំពោះសុនខេហ្គោមេរៀនរបស់វាគឺមានប៉ុណ្ណឹងហើយខ្ញុំបានបញ្យល់ទាំង3ចំណុចហើយនៅមានលំហាត់អនុវត្តហើយសម្រាប់អ្នកដែលមានចម្ងល់ហើយនៅតែបែងចែកអត់ច្បាស់គឺសូមធ្វើការមើលលម្អិតហើយបើមានសំណួរអីផ្សេងៗអាចធ្វើការសួរនៅខាងក្រោមបានហើយអញ្ចឹងបន្ទាប់ពីសុនខេហ្គោចប់ហើយខ្ញុំនឹងធ្វើការបញ្យល់តទៅជាមួយនឹងខេនជូហ្គោម្ដងហើយអញ្ចឹងខេនជូហ្គោយើងមើលអត្ថន័យរបស់វាមកខ្ញុំសូមរំលឹកឡើងវិ
sakamaphiep chăng muay jeung leuk ke banhang pi phiep kua som leuk ke sakamaphiep ti ke neak tveu da pe kalai ni da sa ta jeung che neak tveu sakamaphiep khluon ai ku vie banhang ampi ka bantiep khluon ru ko ka dak khluon bos jeung neang ai chăng neu lai ni keu chomnot da ptoy khnie dambei jeung ngai sruo baing chai tae tong chmuon ning son ke go hai ning keng jo go son ke go neak datai che neak tveu Kang Jogo, Kluon Jung, Ruko Manu, that's Tatnakum Krom, Jimu Yung, Duchi Krusa, Duchi Nakum Krom Hon Ainu, to pay clack with young act pra, ta, Tatnakum Krom Jimu Yung, young pra, Jimu Yung, to bring Kang Jogo, not by the hand. Ta, Junga Nakum to bring Kang Jogo, young murder of Knee, we mean Tokubetuna Katachi, I do Knee Jimu Yung to bring Hangler die, Junga Kalini. Nhưng mơ mà bắt đầu vì anh ổ cắt ta cứ tới chìa và ta xì gạ hay và ta xì gạ hay nâng cứ khá nhóm chìa nẹ thơ bình hay cái này nâng cứ tôi khi nhìn trang chùm mặt bằng nâng chân này không tùm rộng khen cho gốc chùm mặt tìm mối cứ tốc bệt chân là cắt ta chìa hay là xong nhưng mơ bịa tầng ạc nè mà xong mơ chạp bịa tìm mối ikimas hay tờ đặc biệt dân chân bằng tiếp khá luôn dương chìa nẹ tớ thay chìa mairimas hay kimas mairimas imas miến rồi còn nấu hay orimas Simas, tới chí, itashimas, tabemas, itadakimas, nomimas, itadakimas, imas, moshimas, hai, mimas, haiken shimas, kikimas, ugagaimas, hōmon shima, ugagaimas, aimas, ome ni kakarimas, moraimas, itadakimas, hai. Chẳng nơi lại nâng cư sao tới chí, tốc cư bè chân nạc ta chí rồi bỏ kê giá sạp. Nơi khôn tùm rung khen dô gỗ, chẳng lại nâng cư xông dương chân nam tỏa khí mơ. Hay giá ca mập hiếp nâng cư sao tới dương pra, nơi bê đi dương thuê giá ca mập hiếp tặng ọ. Ở lưu, nhóm sau một tí họ đôi bị tìm mùi mai đi mát, chẳng, mai đi mát bị tìm bì hay. Mô có, bê đi dương thuê ca nai nôm khuôn nó. Và ta chí vã, Kambuja kara kimashita. Bê đi dương chong, bần tiếp Jenny Pram Mai Dimas, Jimno Akima, the boy and tape clue, and I will behind the people who sound the cannon of Taina. But Tomatin Moshimasai, Napoleon to a canine on clue, and Pai Jimmy at Clat of Jubai, Jung Lining to movie Mapi P. E. Masnan, Napoleon Jay Chmo, Vatashiva, Sorrento, Moshimasai, Pyom Ku, Chmo Bakyom Kuni Jay Tan, Young Pryor, Pitnan Kubum Line, the Chi Bab Night. Chân nâng nông tốc cơ bè chân nạ kata chi rộ bọc khen dô gốc cư miên phần nâng xong mà dương chân nàm tỏa khen mốt để tôn chung mùi nâng cá chân nàm bị hay nâng bọc lại thì bọc viết cư miên bạp nặng này. Ở lời dương mơ rèn sư môn này tỏa khen mốt nâng nông khen dô gốc nông chung nói tìm mối tốc cơ bè chân nạ kata chi bọc viết này. Nhưng mà chung nói tìm mối Watashi wa Ashita Juji ni sensei no otaku e nani nani iku hai chung lai nung mien piek watashi chi prathean nung knong biyok hai nung mien piek iku chung iku nung keu teu hai nana ke chi neak teu dai keu watashi hai khnyom thai sai khnyom nung teu pteh robos lok kru neu maong 10 chung yeung mo piek ikimas keu yeung yok bombai teu chi mairimas ne hai watashi wa ashita juji ni sensei no otaku e mairimas hai khnyom nung teu bombai teu chi mairimas hai Và tổng mất tiết cho đặt lịch phí
先生がお作りになった料理を食べる。はい、先生がお作りになった料理を、はい、食べる。ยังเมื่อ食べるนี่นานาเกจิเนี่ยยามได้คือเนี่ยนี่ใหญ่หรือก็ครูนยืนนะให้ยังจังในกลายนะคือยังบําใบแต่จีอิตาดากิมาสัยยังยงยามมาฮบได้ลูกครูจีเนี่ยเธอเซนเซก็โอสคูรินินาตาดิโอริยังจังในนี่เดี๋ยวซาแต่ครูจีเนี่ยเธอมาฮบคือยังบําใบแต่จีโอสคูรินินาตาดิโอริไอ้ดับใบบางแห่งที่เพียบกูซ้ำระบักกว่าได้มาต่อมาที่โจดาลิกใบว่าตาชีวะเซนเซก็お帰りになるまでずっとここにいる。はい、私は先生が帰りになるまでずっとここにいる。はい、いる、なるぐらいに。じゃあ、何故なくて、なるだい。みん、先生も、みん、私も、じゃあ、なぐらいなく、じゃあ、じゃあ、たくにょん、なんなるぐらいに、ロホッと、たい、だべ、で、くるぞ、ろ、もぶん。じゃあ、みんな、へさかま、ピープ、で、なるぐらいに、かま、ピープ、ロボ、私。じゃあ、なるぐらいに、プライチ、もぬ、けんじょうご。いる、たち、おりまさい。私は先生がお帰りになるまでずっとここにおります。バトメティチョダレイブーン。昨日、社長のお宅に訪問した。昨日、社長のお宅に訪問した。カピマサメン、キヨンバントレイプテア、ロボ、ロボティン。ジュニアムピア、訪問した。メンテチエキダイ、ライニングキヨンジネタナ、タクテア、ボロネプティン、ロボティン。ចឹងឡើយនេះគឺយើងទៅជា伺いました昨日社長のお宅に伺いましたはいម្សិលមិញខ្ញុំបានទៅផ្ទះរបស់លោកប្រធានក្រុមហ៊ុនហ្នឹងហើយអញ្ចឹងឡើយនេះគឺយើងជាអ្នកទៅមិនប្រធានជាអ្នកទៅទេអញ្ចឹងហើយយើងប្រើជាមួយនឹងខេងយូក៏តែយើងមើលចុងក្រោយលេខ5 ten rang kai ពីនេះអានថា ten rang kai កម្មវិធីតាំងពិព័រណ៍ ten rang kai で先生が撮られた写真を見た展覧会で先生が撮られた写真を見た。はい。ខ្ញុំបានមើលអីគេដែរហើយខ្ញុំបានមើលរូបថតដែរលោកគ្រូលោកគ្រូថតហើយនៅពិធីតាំងពិព័រណ៍ហើយអញ្ចឹងឡើយនេះគឺយើងមកពាក្យមីតាមកយើងយកតម្រងខេងយូហ្គោរបស់មីតាមកគឺទៅជាគេដែរមីម៉ាស់គឺហៃកេងស៊ីម៉ាហៃអញ្ចឹងហៃកេងស៊ីម៉ាយើងបាយទៅជាតាក់ខេមកហើយយើងបំបាយទៅជាហៃកេងស៊ីម៉ាស្តហើយតែរាងកាយで先生が撮られた写真をហៃកេងしました。អញ្ចឹងយើងមើលរបៀបប្រើប្រាស់របស់វាគឺបែបហ្នឹងគឺយើងយកទុកគិតបែបសញ្ញាកតាជីរបស់វាយកមកបំបាយចូលក្នុងហ្នឹងមកហើយអញ្ចឹងនៅកន្លែងនេះគឺជាលំហាត់អនុវត្តទាំង5ហើយសូមចំណាំតគ្នាតកតងជាមួយនឹងការប្រើប្រាស់ហើយយើងមើលលក្ខណៈខុសគ្នាជាមួយនឹងសុនខេកូសកម្មភាពយើងជាអ្នកធ្វើទាំងអស់តើឥឡូវចំណុចទី1របស់យើងចប់ហើយសូមឲ្យពួកយើងចូលចំណុចទី2របស់ Kang Jogo ម្ដងហើយអញ្ចឹងទី2នៅក្នុង Kang Jogo គឺមាន Katachino Skurigata ហើយវាមានដូចគ្នាជាមួយនឹង Etoson Kego ដែរក៏ប៉ុន្តែវាប្រើប្រាស់ផ្សេងគ្នាអញ្ចឹងយើងមើល Katachino Skurigata នៅក្នុង Son Kego មកដំបូងឡើយគឺយើងយក verb must ke បន្ទាប់មកទៀតយើងថែម o ឬក៏ go ហើយយើងយក verb must លោក must ចោលបូកជាមួយនឹង shima ឬក៏ itashimasu ហើយអញ្ចឹងនៅខាងមុខយើងមានអូហើយនឹងង៉ូចំពោះការបែងចែកការប្រើប្រាស់ជាទូទៅនៅក្នុងក្រុមទី1ហើយនឹងក្រុមទី2ចំពោះកិរិយាសព្ទយើងថែមអូចំពោះកិរិយាសព្ទក្រុមទី3គឺយើងថែមង៉ូហើយបន្តមកទៀតលោកម៉ាស់ចោលជាមួយនឹងស៊ីម៉ាហើយនឹងអ៊ីតាស៊ីម៉ាស៊ីម៉ាហើយនឹងអ៊ីតាស៊ីម៉ានឹងគឺបង្ហាញពីភាពគួរសមដូចគ្នាគ្រាន់តែអ៊ីតាស៊ីម៉ានឹងគឺវាគួរសមជាងជាមួយនឹងស៊ីម៉ាហើយពីរនឹងប្រើជាមួយនឹង1ណាក៏បានដែរអញ្ចឹងយើងចំណាំតកតមួយការប្រើប្រាស់ទាំងអស់គ្នាឥឡូវយើងមើលឧទាហរណ៍ទាំងអស់គ្នាមកសូមមើលចាប់ពីពាក្យទី1ហាក់មូឈីម៉ាសៃមូឈីម៉ាកានឬក៏យូអញ្ចឹងនៅពេលដែលយើងចង់បំបាយទៅជាទម្រង់ខេងយូហ្គោទៅជាអូមូឈីស៊ីម៉ាសឬក៏អូមូឈីអ៊ីតាស៊ីម៉ាសហើយខ្លះនេះគឺបង្ហាញពីភាពគួរសមមកយើងលុបម៉ាស់ចោលថែមស៊ីម៉ាអូមូឈីស៊ីម៉ាអូមូឈីអ៊ីតាស៊ីម៉ាហើយអញ្ចឹងនៅកន្លែងនេះគឺយើងប្រើនៅពេលណានៅពេលដែលយើងចង់ធ្វើសកម្មភាពនឹងបើយើងប្រើជាមួយនឹង Omochishima នឹងឧទាហរណ៍ពេលដែលយើងដើរលេងទៅណាជាមួយនឹងអ្នកចាស់ចាស់ឬក៏ជាមួយនឹងអ្នកក្រុមហ៊ុនឬក៏មេអីចឹងយើងថាយើងអ្នកកាន់កាបូបអីចឹង Watashi ga Omochishima Watashi ga Omochitashima ហ្នឹងយើងប្រើបែបហ្នឹងបន្តមកទៀតពាក្យទី2 Kotaemasu យើងថែម O មកដោយសារវាស្ថិតនៅក្នុងក្រុមទី2ដែរ Okotaeshimasu ឬក៏ Okotaeitashimasu ហ្នឹងអញ្ចឹងឡើយនឹងគឺដូចគ្នាជាមួយខាងលើដែរប្រើមួយណាក៏បានដែរខ្ញុំជាអ្នកឆ្លើយហើយ
Pity bay, anaisimas. Jung anaisimas, kuchi kay asap tat no krong krong ti bay, jung nepe the young bay to chi kang jo go, kuyung third time, go hai. Go anaisimas, riko, go anai itashima hai. Anaisima, nai norm, kyom no twerka nai norm hai. Jung jay, satam of people in net twer, jung time go anaisima, go anai itashimas hai. But omati, chong krai, rang rakishimas, go rang rakishima, hai nang go rang raku itashimas hai. Chúng ta không cần bằng bài tầm rộng robot tổ khen cho gỗ cứ miền tập bằng năng tế hay xong bài chạy chạy tông chúng mình đang ca pra ô gỗ xì mà hay này ta xì mà phóng nhưng khơi nhờ miền phía trang con xa quan nơi ta chẳng lắm ai ta khơi ô hay nâng gỗ nâng cứ đăng đặt cất thả tầm rộng cua xóm tớ bị khá sẽ ca một hiệp nâng mến luôn ai chỉ nẹ thơ tế kê nẹ thơ tế ta đồng bài trong bằng hai bị phía cua xóm tớ thảm ô hay nâng gỗ này tớ chỉ khó chỉ muốn nâng tầm rộng này dừng chọn vậy chừng này nâng xong bài chạy cho ở khả nghiệp hông để xa ta nâng nông tầm rộng ní cứ dương chỉ nẹ thơ sẽ ca một hiệp bình dương pra chỉ muốn nâng tầm rộng bạc nâng bạc này tỏ ở lâu dương mơ bởi dụ tìa hò tỏ ở khả nghiệp nâng nông chung nội nâng này rên xin một nái miên pram này kì nô sen xê ní khô nô hô ngô ô khu tạ kì nô sen xê ní khô nô hô ngô ô khu tạ chẳng dương mơ bị ô khu tạ ô khu đi mát tạ nâng cứ chìa kè á sạp krom tì mùi dương mầm bay tư chìa tùm rộng bánh máu thaym ô hay bộ chì mùi nâng xì mát chẳng này nâng cứ ô khu đi xì mát tạ xong tô phóng cả lành ní xin xe Okurishimashita. Bạn nâng tay chơi tầm rung ở tay đặc ca mình xin máy nhưng mà bạn cài là cái này nhé. Nhưng lại nhé, Kino sensei ni kono hongo okurishita. Okurishimashita. Cái nhóm bạn phía dưới phần này tất cả các rú cà phí mà xôn mình. Nhưng lại nhé, cứ nhóm dưới nẹ phía nhà. Tại dưới phía nhà tất cả các rú. Nhưng dưới phía bằng hàng bị phía cú xóm. Nhưng thôi sẽ cảm thấy tất cả các rú dưới phía chung mùi nữa. Okurishimashita. Đại sao ta ô chọc này bị đó là nên dưới ăn ô mà hay cũng ăn thật ô ô. ទី2そのことは私から田中先生に話します話すはいそのことは私から田中先生に話すរឿងហ្នឹងគឺទុកឲ្យខ្ញុំជាអ្នកនិយាយទៅកាន់田中先生អញ្ចឹងយើងមើលយើងជាអ្នកនិយាយ話すគឺទៅជាお話ししますねはいお話ししますそのことは私から田中先生にお話ししますはいរឿងហ្នឹងទុកឲ្យខ្ញុំជាអ្នកនិយាយទៅកាន់田中先生次、ちょうどレッバイ。昨日、この写真を先生にも何々見せた。はい、昨日、この写真を先生にも見せた。はい、え、なんか、ジュンジュンね、バンハンとかん、クルーの、はい、ルプトーニー、ニョン、サムン、ゴバン、アウ、クルー、ムーダイ。ジュンムー、見せた、クロンティピー、ユンタイタイム、お見せしました。はい、昨日、この写真を先生にもお見せしました。はい、ルプトーニー、ハムサムン、ヒョン、ゴバン、アウ、クルー、ムーダイ。ジュンジュンね、バンハン。Nhưng pra chúng mình nói, ô mi xe xì mát tạ. Ta tiết cho đa lịch 4 này. Watashi no kekkon shiki ni Tanaka sensei o shoutai suru. Watashi no kekkon shiki ni Tanaka sensei o shoutai suru. Chúng mình shoutai suru, cứ biết thật nó không kê giả sạp krom tị bấy. Chúng mình phải riêng trong một bài từ chia khen dô gỗ. Cứ dương tự thám, gỗ. Chúng mình nói, cứ gỗ ấy kia đấy. Gỗ shoutai xì mát tạ. Rồi có gỗ shoutai ita xì mát. Cái này chúng ta có cái sạp cổng tỷ bấy dân thêm tạng gỗ của bạn được gọi đôi xí mắt từ chị ta xí mắt của bạn được kinh nghiệm này dân cái thằng bệnh đáy nó không ở vị thị điệp ca là bọc nhóm nâng chơi thằng là cả sen xe mọi này và to tiết cho đa lịch bạm Ryoko no schedule wa ato de watashi kara nani nani reng ra cư sử dụng Ryoko no schedule chúng ta có ca bạc trả tổ ca vị thị trong ca thua đầm này cầm sán chăm bê cáo nhóm nâng tiệm tồn tử chân rèn ra cư sử dụng cổng tị bày đá cư dân trời bầm bái tư chí gô rèn ra cư xí mát gô kô nô sê dư rư vã á tô đê vá tà xí kara gô rèn ra cư xí mát chân lũm hạt bà dân cư chọc trầm nặng này chân nếu không tùm rung khen dô gỗ cư bê miên tài bì kà rà này nâng tế cư nhóm lực mó kẹo này bì xếp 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 tiệt này chúng chúng phụ khe gỗ mình riêng khe gỗ được dùng lực dùng một ngày nâng cứ mình tập năng tế cứ chọc trầm năng ấy chạy tôn chúng mình nâng ca pra pra tùm rộng xôn khe gỗ hay nâng khen dô gỗ còn bàn tay chạy sẵn anh cứ vì mình chấm nọt bọt bàn xem xe lực bình năng tiết anh ấy còn tại chia chấm nọt cứ được có cô núi nếu không phải xa cô xong là bọt khe gỗ tế đồng bày ở căn thật xì chấm rào tiết tòa thời dân chạy sẵn anh nâng ca pra pra hay nâng mơ
អត្ថបទឬក៏អីផ្សេងផ្សេងបន្ថែមទៀតអានេះគឺជាចំណុចគោលដែលយើងត្រូវស្វែងយល់ទាំងអស់គ្នាដើម្បីឲ្យយើងអាចបែងចែកតកតងជាមួយនឹងការប្រើប្រាស់ kego ហើយនឹង son kego នឹងទាំងអស់គ្នាហើយចំពោះប្រើ kego ពេលខ្លះយើងមិនចាំបាច់ថាត្រូវតែប្រើរហូតទេនៅក្នុងភាសាជប៉ុនពេលខ្លះអាចនិយាយទៅវាទៅជាឆ្កងឧទាហរណ៍អ្នកខ្លះស្និទ្ធស្នាលជាមួយយើងអ្នកខ្លះទោះបីជាគាត់មេយើងឬក៏ឋានៈខ្ពស់ជាងយើងក៏ដោយក៏គាត់មានអារម្មណ៍ថាអត់សូវចង់ឲ្យយើងប្រើជាមួយទម្រង់ហ្នឹងពេលយើងនិយាយទៅវាអត់សូវមានអារម្មណ៍ស្និទ្ធស្នាលហើយវាបង្ហាញពីគម្លាតរវាងគ្នានឹងគ្នាអញ្ចឹងអ្នកមួយចំនួនគឺនិយាយទៅភាសាធម្មតាទៅក៏អត់មានបញ្ហាអីដែរតកតងជាមួយនឹងការប្រើប្រាស់ទម្រង់ហ្នឹងហើយកុំឲ្យតែយើងប្រើ Nike K អីអញ្ចឹងមកជាទូទៅបើសិនជាយើងអត់ចេះប្រើ Kego យើងប្រើជាមួយនឹងទម្រង់ធម្មតាយើងធ្លាប់រៀនមក Master Master the style ផ្សេងផ្សេងអញ្ចឹងមកហើយអញ្ចឹងសម្រាប់ទម្រង់ Kego គឺមានប៉ុណ្្នឹងបើសិនជាមានចំណល់ឬក៏ចំណុចត្រង់ណាអត់ច្បាស់អាចធ្វើការ comment សួរនៅខាងក្រោមវីដេអូបានហើយខ្ញុំសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូដល់ចុងក្រោយហើយបើសិនជាមានកំហុសខុសឆ្គងត្រង់ណាចាំជួយកែសម្រួលនៅខាងក្រោមផងហើយកុំភ្លេចជួយ like ជួយ subscribe channel YouTube របស់ខ្ញុំផងហើយខ្ញុំនឹងព្យាយាមបង្កើតវីដេអូថ្មីថ្មីទៀតហើយសម្រាប់អ្នកដែលមានសំណូមពរចង់ឲ្យខ្ញុំធ្វើវីដេអូតាក់ទងជាមួយអីអាច comment នៅខាងក្រោមបានដែរសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូដល់ចុងក្រោយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតអរិការតូគូសាញ់ម៉ាស្ទ័រ